រឿងកូនបួននាក់មិនបំបាឪពុកកាលពីព្រេងនាយមានបុរសចំណាស់ម្នាក់ឈ្មោះតាគង់រស់នៅជាមួយកូនប្រុស4នាក់នៅក្នុងភូមិដាច់ស្រយាលមួយតាគង់ជាមនុស្សដែលមានចិត្តល្អស្លូតត្រង់និងខិតខំប្រឹងប្រែងធ្វើការងារតាំងពីក្មេងរហូតដល់ចាស់គាត់មានដីស្រែចម្ការធំធេងហើយខិតខំចិញ្ចឹមកូនទាំង4ឲ្យធំធាត់ដោយសង្ឃឹមថានៅពេលចាស់ជរា កូនៗនឹងបានមើលថែគាត់វិញកូនប្រុសទាំង4នាក់របស់តាគង់មានឈ្មោះថែអាសុកកូនច្បង ជាមនុស្សមាត់រឹងអំនួតនិងគិតតែពីប្រយោជន៍ផ្ទាល់ខ្លួនអាសាកូនទី2ជាមនុស្សខ្ជិលច្រអូសចូលចិត្តចាយវាយហឺហានិងមិនចូលចិត្តធ្វើការងារអាមុនីកូនទី3ជាមនុស្សមានគំនិតចង្អៀតចង្អល់ ច្រណែននឹងបងប្អូននិងមិនចេះចែករំលែកអាណារ៉ាជាកូនពៅរៀនសូត្របានខ្ពស់តែមានចិត្តអំនួតធ្វើអំណាចនិងមើលងាយអ្នកដទៃនៅពេលដែលតកុងកាន់តែចាស់ទៅ រាងកាយរបស់គាត់ក៏ចាប់ផ្ដើមទ្រុឌទ្រោមឈឺថ្កាត់ញឹកញាប់ឡើងមានកម្លាំងធ្វើការងារដូចមុនទៀតគាត់បានហៅកូនទាំង4មកជួបជុំគ្នាហើយនិយាយថា កូនកូនអើយឥឡូវឪពុកក៏ចាស់ជរាហើយលែងមានកម្លាំងដូចមុនទៀតហើយឪពុកសង្ឃឹមថាកូនកូននឹងជួយមើលថែឪពុកផ្គត់ផ្គង់ចាស់ជរាដោយដែលឪពុកធ្លាប់មើលថែពោះកូនតាំងពីតូចមកតែចម្លើយរបស់កូនកូនធ្វើឲ្យតកុងមានការឈឺចាប់យ៉ាងខ្លាំងអាសុកដែលជាកូនច្បង បាននិយាយទាំងមាត់រឹងថាឪពុកឪពុកមានស្រែចម្ការច្រើនណាស់ គួរតែចែកឲ្យពួកយើងគ្រប់ៗគ្នាទៅ ពួកយើងធំធំហើយចេះរកស៊ីដែលខ្លួនឯងបានហើយ ការមើលថែឪពុកទុកឲ្យអ្នកណាចង់មើលថែទៅ អាសាកូនទី2ក៏និយាយទាំងមុខស្មើថាឪពុកខ្ញុំរវល់តែដើរលេងសប្បាយមិនមានពេលមកមើលថែឪពុកទេឪពុកនៅផ្ទះតែម្នាក់ឯងទៅចុះខ្ញុំត្រូវទៅលេងល្បែងពៀជាមួយមិត្តភក្តិអាមុនីកូនទី3និយាយទាំងច្រណែនថា ឪពុកបងប្អូនខ្ញុំអ្នកមានជាងខ្ញុំផងហេតុអីមិនអោយពួកគេមើលថែឪពុកទៅខ្ញុំក៏គ្មានលុយកាក់ច្រើនដែររីឯអាណារ៉ាដែលជាកូនពៅរៀនសូត្របានខ្ពស់មានសញ្ញាបត្រផងនោះបាននិយាយទាំងអំនួតថាឪពុកខ្ញុំជាអ្នកមានចំណេះដឹងខ្ពស់ត្រូវតែរក្សាឋានៈកិត្តិយសរបស់ខ្ញុំការមើលថែឪពុកគឺជារឿងរបស់អ្នកស្រែចម្ការមិនមែនជារឿងរបស់ខ្ញុំទេ តាគង់បានត្រឹមតែដកដង្ហើមធំ ទឹកភ្នែកហូរដោយមិនដឹងខ្លួនគាត់មានអារម្មណ៍ឈឺចាប់ទូចចិត្តយ៉ាងខ្លាំងដែលកូនដែលគាត់ខំប្រឹងចិញ្ចឹមបញ្ចាចមិនបានតបស្នងគុណគាត់ឡើយគាត់ក៏សម្រេចចិត្តរស់នៅតែម្នាក់ឯងដោយមិនពឹងពាក់កូនៗទៀតឡើយថ្ងៃមួយតាគង់ក៏មានជំងឺធ្ងន់ក្អកឈឺទ្រង់ដេករមូលខ្លួនគ្មានអ្នកណាមើលថែ គាត់បានខំស្រែកហៅកូនកូនតែគ្មានអ្នកណាមកជួយឡើយពួកកូនកូនបានបិទទ្វារផ្ទះរវល់តែនឹងការងារនិងភាពសប្បាយរៀងរៀងខ្លួនទេវតានៅស្ថានសួគ៌បានឃើញទិដ្ឋភាពនេះក៏មានចិត្តអាណិតអាសូរដល់តកុងជាខ្លាំងទេវតាបានបញ្ជូនទេពធីតា3អង្គចុះមកជួយមើលថែតកុងទេពធីតាបានប្រក់ព្រំព្យាបាលតកុងរហូតដល់ជាសះស្បើយក្រោយមកទេពធីតាបានប្រាប់តកុងថា តាគង់តាគង់ជាមនុស្សល្អមានគុណធម៌តែមានកូនមិនល្អឥឡូវនេះព្រះបរបានមកដល់ហើយតាគង់នឹងបានសេចក្តីសុខសាន្តឋានតាគង់មានការងឿងឆ្ងល់ហើយសួរថាតើមានរឿងអ្វីកើតឡើងដែរទេទេពធីតាក៏តបថាមិនយូរប៉ុន្មានទេ កូនគងរបស់តាគង់នឹងទទួលផលកម្មរបស់ពួកគេហើយព្រោះពួកគេបានភ្លេចគុណឪពុកបន្កើតរបស់ខ្លួន បន្ទាប់ពីនោះមិនយូរប៉ុន្មានកូនប្រុសទាំង4នាក់របស់តកុងក៏បានជួបនឹងរឿងអាក្រក់រៀងៗខ្លួនអាសុកដែលជាកូនច្បង បានចាញ់បោកគេអស់លុយកាក់និងដីស្រែចម្ការរហូតក្លាយជាអ្នកក្រខ្សត់គ្មានទីពឹងអាសាដែលចូលចិត្តចាយវាយហឺហា ក៏បានជំពាក់បំណុលគេវ៉ុនក៏រហូតដល់ត្រូវលក់ផ្ទះសម្បែងអស់គ្មានសល់អាម៉ូនីដោយសារមានចិត្តច្រណែននិន្ទានិងមិនចេះចែករំលែកទីបំផុតក៏ត្រូវមិត្តភក្តិក្បត់ចាញ់បោកបាត់បង់ទ្រព្យសម្បត្តិអាណារ៉ាដែលជាអ្នកមានចំណេះដឹងខ្ពស់តែមានចិត្តអំនួតក៏ត្រូវបានគេដកតំណែងបាត់បង់កិត្តិយសនិងត្រូវរស់នៅយ៉ាងវេទនានៅពេលដែលកូនៗរបស់តាគង់បានជួបនឹងទុក្ខលំបាកគ្រប់គ្នាពួកគេក៏នឹកឃើញដល់តាគង់ជាឪពុកហើយមានចិត្តស្ដាយក្រោយយ៉ាងខ្លាំងពួកគេបាននាំគ្នាទៅលុតជង្គង់សុំទោសតាគង់ដោយឃើញកូនៗបានទទួលផលកម្មហើយមានការប្រែប្រួលចិត្តគំនិតក៏មានចិត្តអាណិតអាសូរហើយក៏បានអភ័យទោសឲ្យកូនៗគាត់បាននិយាយទៅកាន់កូនៗថាកូនៗអើយឪពុកដឹងថាពួកកូនបានដឹងកំហុសហើយនេះជាមេរៀនមួយសម្រាប់ពួកកូនឲ្យចេះរៀនពីគុណធម៌ការគោរពមាតាបិតានិងការចែករំលែកជីវិតរបស់យើងរស់នៅដោយគុណធម៌និងការស្រឡាញ់គ្នាទៅវិញទៅមកចាប់តាំងពីថ្ងៃនោះមកកូនៗរបស់តាគង់ក៏បានប្រែចិត្តក្លាយជាមនុស្សល្អចេះស្រឡាញ់គ្នាជួយគ្នាទៅវិញទៅមកហើយក៏បានមើលថែតាគង់រហូតដល់គាត់ទទួលមរណភាពដោយក្តីសុខសាន្តឋានគំនិតអប់រំនិងទិដ្ឋភាពសង្គមគុណធម៌កូនចំពោះមាតាបិតារឿងនេះបង្ហាញយ៉ាងច្បាស់អំពីកាតព្វកិច្ចរបស់កូនចំពោះឪពុកម្ដាយដែលបានចិញ្ចឹមបញ្ចែកតាំងពីតូចមកការមិនបំពេញកាតព្វកិច្ចនេះនឹងនាំមកនឹងផលអាក្រក់ផលកម្មបាបកម្មកូនទាំង4នាក់បានទទួលផលកម្មតាមទង្វើរបស់ពួកគេរៀងៗខ្លួននេះបង្ហាញពីជំនឿខ្មែរលើច្បាប់កម្មផលធ្វើល្អបានល្អធ្វើអាក្រក់បានអាក្រក់ការប្រែចិត្តទោះបីជាកូនមានកំហុសយ៉ាងណាក៏ដោយក៏នៅតែមានឱកាសប្រែចិត្តធ្វើជាមនុស្សល្អបានភាពអំងួតនិងលោភលន់កូនទាំង4នាក់មានចរិតលក្ខណៈអំនួតលោភលន់ខ្ជិលច្រអូសនិងមើលងាយអ្នកដទៃដែលជាចរិតមិនល្អក្នុងសង្គមសារៈសំខាន់នៃគ្រួសារទោះបីជាជួបរឿងរ៉ាវអាក្រក់យ៉ាងណាក៏ដោយគ្រួសារគឺជាកន្លែងដែលយើងអាចរកការលើកលែងទោសនិងការចាប់ផ្ដើមថ្មីបានការអភ័យទោសតាគង់ជាឪពុកមានចិត្តទូលាយអភ័យទោសឲ្យកូនៗទោះបីជាកូនៗធ្លាប់ធ្វើបាបគាត់ក៏ដោយនេះជាគុណធម៌មួយដ៏ខ្ពង់ខ្ពស់ទៀតផង។